តោះចឹងសួស្តីអ្នកគ្នានេះយើងតទៀតមិញយើងបានបង្កើត share parameter ហើយចឹងលើកនេះខ្ញុំ share coordinate ម្ដងចឹងអ្នកគ្នា share coordinate របស់យើងខ្ញុំនឹងមានវិធីមានពីររឿងដែលត្រូវនិយាយទី1តាក់ទងជាមួយនឹង acquire coordinate មួយទៀតតាក់ទងមួយ public coordinate reset នេះអ្នកគ្នាគឺយើង reset coordinate មកធម្មតាវិញមក0វិញចឹងកន្លែងនេះអ្នកខ្ញុំ share coordinate ពីកន្លែងនេះចឹងខ្ញុំបើក coordinate មួយចូលមក VV អ្នកគ្នាតោះមកយើងចូលទៅ site ចឹងខ្ញុំបើក survey point ហើយ project base point ចឹងអ្នកគ្នាតាក់ទងជាមួយនឹង share coordinate របស់យើងហ្នឹងគឺភាគច្រើនដំបូងជាងគេគឺវាតាក់ទងជាមួយនឹង survey survey point អ្នកគ្នាចំណែក project base point អត់ទាន់និយាយទេដោយសារតែ project base point យើងត្រូវការ set វាហើយតាក់ទងជាមួយនឹង share coordinate នេះគឺយើងត្រូវការ data ពីខាង survey មកអញ្ចឹងអ្នកដែលខាង survey ហ្នឹងគេនឹង set ទីតាំងនឹងឲ្យយើងអញ្ចឹងកន្លែងនេះខ្ញុំដាក់ចំកន្លែងនេះមួយសិនទៅឧទាហរណ៍តាមពិតទៅ survey point មិនមែនចំអាគារហ្នឹងអ្នកគ្នា survey point វាសេរីចេះខ្ញុំពីវាធំទៅចុច DL យកជា medium large ចុះអញ្ចឹងឧទាហរណ៍ដីយើងចេះអញ្ចឹងអ្នកគ្នានេះទីតាំងដីយើងអញ្ចឹង survey point អាចនៅជ្រុងណាមួយនៃដីនោះចំណែក project base point នេះអាចនៅជ្រុងនេះឬក៏ជ្រុងនេះឬជ្រុងនេះអាស្រ័យលើយើងអ្នក set យល់ទេនេះយើងគ្នាបាទបងអូខេតោះអញ្ចឹងដោយសារតែរបស់យើងអត់មាន data មកពីខាង survey ទេតែខ្ញុំមាន file មួយខាងគ្នាយើងផ្ញើឲ្យដែរទេអានឹងមាន share coordinate របស់យើងមានទីតាំងដូចខេត្តកណ្ដាលហើយនេះរបស់ខ្ញុំ0ទាំងអស់អ្នកគ្នា0 0អញ្ចឹងខ្ញុំធ្វើការ share coordinate ពីគេមកមួយសិនតោះមកបានខ្ញុំយកអាហ្នឹងទៅបង្កើតជា discipline មួយទៀតហើយ share ទៅអាមួយទៀតដែរអញ្ចឹងកន្លែងនេះខ្ញុំចូលមក insert ក៏បានយើងចូលមក manage ក៏បានដែរអានេះយើងចូលមក manage link ឬក៏យើង insert នេះចូលទៅទីតាំងនឹងម្ដងហើយយើងចូលមក manage នេះហើយយើងចូលមក manage link នេះយើងត្រូវការ add វាតែយើងចូលមកកន្លែង insert នេះខ្ញុំចូលមក manage link នេះគឺទៅដល់យើងមិនបាក់ add ទេណានេះគឺវា auto តែម្ដងតោះមកខ្ញុំទៅរកទីតាំងដែលមាន AutoCAD មួយហ្នឹង G5 ចឹងនេះ master plan នេះហើយខ្ញុំយក by share coordinate ប៉ុណ្ណឹងទៅបានហើយអូខេ close align position to center ចឹងអ្នកគ្នាកន្លែងនេះដោយសារតែវានៅឆ្ងាយអ្នកគ្នាវានៅឆ្ងាយនេះចឹងកន្លែងនេះវាបិទដោយ crop view ចឹងខ្ញុំបើក crop view នេះចោលយើងនឹងឃើញអ្នកគ្នាចឹងអ្នកគ្នាកន្លែងនេះគេមាន coordinate របស់គេចំណែករបស់យើងនេះគឺនៅ0ទេយើងអត់បាន share ទេឃើញ0ទាំងអស់តោះមកអ្នកគ្នាកន្លែងនេះខ្ញុំត្រូវការ share coordinate មួយខ្ញុំចូល manage ហើយខ្ញុំចូលមក acquire coordinate select ពឹបចឹងវាដាក់នេះ coordinate acquire from master already ឯមើលនេះរបស់យើងនេះអ្នកគ្នាយើងមាន coordinate នៅនេះចឹងបើយើងចេះតោះមកនេះខ្ញុំលុបចោលខ្ញុំ share គេហើយលុបពីចោលវិញតោះមកខ្ញុំ save ហើយកន្លែងនេះអ្នកគ្នាខ្ញុំអាច close ក៏បានដែរ close តោះមកខ្ញុំទៅបើកថ្មីមួយ new ខ្ញុំចូលមក template របស់យើងអ្នកគ្នាចឹង template របស់យើងចេះចឹងអ្នកគ្នាកន្លែងនេះមុននឹងយើង share coordinate យើងត្រូវការចូលមក manage នេះដើម្បីទៅ link មកសិនអ្នកគ្នាចឹងខ្ញុំ remove ចោល
ខ្ញុំចូលមក add ចឹង file មិញឈ្មោះអីគេទេ G4 នេះថ្ងៃ8យកមួយនេះណានេះចឹងមួយនេះអូខេតមកកន្លែងនេះខ្ញុំយក by share coordinate ដែរកន្លែង positioning ហ្នឹងណា open ចឹងវាចាប់ដាក់ចូលមកហើយខ្ញុំយក line to center position អូខេចឹងខ្ញុំនឹងបានអានេះមកអ្នកនេះខ្ញុំបានទីតាំងនេះមកចឹងនេះនៅចំទីតាំងនេះប៉ុន្តែដោយសារតែ grid របស់យើងអត់ទាន់ត្រូវទេអ្នកនេះចឹង grid ហ្នឹងអ្នកនេះមាន2វិធីទី1 delete អាចាស់ចោលយើង copy grid ពីគេមួយទៀតយើងអាច align ឲ្យត្រូវក៏បានដែរចឹងខ្ញុំ copy ពីគេមកយើងអានេះយើងបានរៀនណាពីសប្តាហ៍មុន copy monitor collaborate copy monitor select link តើមកខ្ញុំចូល copy ខ្ញុំ multiple 1ខ្ញុំចុច control 2 finish ហើយខ្ញុំ select នេះចោលមួយ finish ដែរអញ្ចឹងខ្ញុំបាន grid មកអ្នកគ្នាឃើញទេនេះ grid របស់យើងអ្នកគ្នានៅពេលដែលយើងចុច copy គឺអារបស់យើងនៅរត់រាយឈ្មោះដូចគ្នាហ្នឹងវានឹងរត់មកតាមហើយអានេះទីតាំងនេះតោះនេះគ្នាយើងតោះខ្ញុំចូលមក elevation មួយទៀតហើយខ្ញុំចូលមកម្ដងទៀត select link ហើយខ្ញុំcopy multiple ពីលើដល់ក្រោមជាមក finish select មួយ finish ចឹងខ្ញុំនឹងបានទីតាំងហ្នឹងហើយបន្ទាប់មកអ្នកនេះខ្ញុំចូលមកកន្លែងនេះខ្ញុំបើក coordinate vv ខ្សែចឹងអ្នកគ្នានេះអានេះរបស់ share អានេះរបស់យើងណាអ្នកគ្នាចឹងខ្ញុំមើល00ដែលខ្ញុំអត់ទាន់ share យល់ទេគ្នាយើងតាមប៉ុណ្នេះគ្នាយើងបានបងតន់ ចឹងកន្លែងនេះខ្ញុំនឹងនិយាយពី acquire coordinate តោះមកខ្ញុំចូលមក manage collaborate ចឹងខ្ញុំយក acquire ហើយខ្ញុំ select link តោះមកវាដាក់អ្នកគ្នានេះcoordinate acquire from architect របស់យើងហើយខ្ញុំ close ចឹងខ្ញុំមើលអ្នកគ្នាអានេះproject base point របស់យើងទេហើយ survey point យើងនេះវារត់មកនៅនេះឃើញអ្នកនេះមិញនៅក្នុងនេះមាន2ទីតាំង survey point ក៏នៅហ្នឹងទីតាំង project base point យើងក៏នៅហ្នឹងដែរចឹងអានេះ survey point របស់យើងនេះវារត់មក share ពីគេមកឃើញអ្នកនេះចឹងខ្ញុំ control សិតម្ដងទៀតឲ្យលោកគ្នាយើងមើលអត់ទាន់ចឹងអានេះជា project base point អានេះជា survey point ឃើញទេដោយសារខ្ញុំអត់ទាន់ share ចឹងកន្លែងនេះខ្ញុំចាប់ដើម share ខ្ញុំចូលមក acquire ហើយខ្ញុំ select តែ link ទៅចឹងអ្នកទីតាំង survey របស់យើងអ្នកគ្នាវារត់មកចំអានេះមួយគេចឹងទាំងឆ្វេងទាំងស្ដាំលើក្រោមនេះគឺត្រូវគ្នាតែម្ដងតោះនេះគ្នាយើងបាទបងតន់បងអញ្ចឹងថ្ងៃនេះ clear តោះមកយើងអាចធ្វើការបានទេអ្នកនេះយើងដោះ link មកគេទៅចឹងនេះឧទាហរណ៍ដោះ link មកគេនៅក្នុងនេះអី vv ដោះ link មកគេមកយើងអាចធ្វើការយើងអាចបិទ coordinate នឹងចោលក៏បានយើងធ្វើការទៅគឺទីតាំងរបស់យើងដឹងត្រូវហើយតោះមកអ្នកនេះកន្លែងនេះខ្ញុំនឹង link ទៅរបស់យើងវិញហើយតោះមកខ្ញុំ model ខ្ញុំ model អីទៅផ្ដាស់សិនទៅអត់មានជាអីទេចេះទៅហើយចេះហើយយកមកខ្ញុំ share នេះទៅខាងនោះវិញខ្ញុំដាក់បាយ coordinate ណាអញ្ចឹងខ្ញុំsave មួយទៅ
project A អញ្ចឹងទេ project A អញ្ចឹងឧទាហរណ៍ថានេះជា structure ចុះចឹងខ្ញុំ close ពណ៌នេះចោលហើយខ្ញុំបំបើកអានេះវិញនេះនេះហើយអានេះអាកតិចរបស់យើងមិញដែលខ្ញុំ share ទៅ structure មិញproject A របស់យើងណាចឹងខ្ញុំចូលមក VV សុំតប manage link ហើយខ្ញុំ add នេះរបស់យើងឧទាហរណ៍ថាខ្ញុំយក center to center ចឹងយើងចាំមើលបើ center to center វានឹងរត់ទៅណានេះ center to center ត្រូវអត់គ្នាយើងនេះ center to center អត់ត្រូវទេអ្នកគ្នាឃើញអានេះនៅនេះអានេះនៅនេះ link អ្នកគ្នាហើយខ្ញុំ control Z ខ្ញុំនេះម្ដងទៀត add internal origin internal origin ត្រូវប៉ុន្តែភាគច្រើនគឺគេអត់យកហ្នឹងអ្នកនេះអូត្រូវណាខុសដែរហ្នឹងផុនតិចគេអ្នកនេះនេះអត់ត្រូវទេពីហ្នឹងមើលតនេះគ្នាយើងបាទមកតន់ អូខេអញ្ចឹងខ្ញុំម្ដងទៀត control Z អញ្ចឹងលើនេះខ្ញុំយកបាយ share coordinate ម្ដងបាយ share coordinate អូខេចឹងបាយ share coordinate អត់មានអីខុសទេអ្នកនេះផ្លាច់តែម្ដងឃើញទេអញ្ចឹងយើងមកមើល level ចឹង level ក៏អត់ខុសដែរចឹងអានឹងគ្នាយើងយល់ណាshare coordinate មានន័យថាមាន file architect របស់គេដែលគេមាន coordinate ត្រឹមត្រូវហើយយើងយកមក share ហើយយើងធ្វើការងារអាចថា structure ឬក៏ MVP ក៏យើងយកការងារ structure របស់គេមក share architect របស់យើងប៉ុន្តែជាក់ស្ដែងមែនតើគឺភាគច្រើនគឺយើងអ្នក architect ហើយយើងពងរៀន architect coordinate ហ្នឹងបានថាsurvey point យើងយកពីខាងក្រុមហ៊ុន survey មកឬក៏ក្រុម survey មកហើយយើងមក share ចូលមក project របស់យើងមកហើយយើង concept បើសិនជាយើងមានតែមួយ model អញ្ចឹងយើងបាច់សង្កត់ថាset project base point របស់យើងមួយយើង share coordinate ពី survey មកហើយយើង set project base point របស់យើងមួយទៅនេះ survey point មកគេនៅនេះមកអញ្ចឹង project base point របស់យើងនៅក្នុងទីតាំងដីហ្នឹងនៅកន្លែងណាអញ្ចឹងយើងដាក់ហ្នឹងទៅអញ្ចឹងនេះខ្ញុំនិយាយពី acquire coordinate អញ្ចឹងអាមួយទៀតខ្ញុំនិយាយពី publish ម្ដងចឹងនេះតោះណាគ្នាយើង publish ខ្ញុំនឹងចូលទៅ file ថ្មីមួយទៀតចឹងខ្ញុំចូលទៅ publish ចឹង publish ខ្ញុំនឹងនិយាយពីសំទោសមាន project A ហ្នឹងទេនេះខ្ញុំនិយាយពី architect structure MVP វិញម្ដងតែវាមិនមែននៅបញ្ជាន់គ្នាអ្នកគ្នានេះឧទាហរណ៍ដែលយើងធ្វើការងារ master plan អីចឹងណាចឹងអ្នកគ្នានេះអញ្ចឹងខ្ញុំមានទីតាំង coordinate នឹងដែរអញ្ចឹងនេះខ្ញុំឧទាហរណ៍ថា architect តមកខ្ញុំVV អត់សំទោសមិន VV ទេ manage ខ្ញុំចូល
3 file share coordinate ចឹងខ្ញុំមាន structure ចឹងឧទាហរណ៍ខ្ញុំយកចំ center to center ចឹងអ្នកនេះ center to center អត់ត្រូវទេឃើញទេចឹងដោយសារតែ file របស់ខ្ញុំមាន share coordinate ក្នុងហ្នឹងហើយអាពីមិញមកតែនេះជា file ផ្សេង manage add structure ខ្ញុំបាយ share coordinate អូខេលឹកចឹងនេះចំនេះនេះទីតាំងគឺតែមួយទេតមកខ្ញុំម្ដងទៀត add MEP ម្ដងបាយ share coordinate ដូចគ្នាចឹងអ្នកឃើញទេខ្ញុំ select មើលអានេះ MEP link មកវាចឹងនេះ structure គឺវានៅលើ3នឹងដូចគ្នាតែម្ដងតោះនេះអ្នកគ្នាកន្លែងនេះ បាទបងតន់បង អូខេចឹងយើងអត់តចូលដល់ធានបត់របស់យើងណានឹងអានេះខ្ញុំគ្រាន់តែឧទាហរណ៍តិចទេចឹងឧទាហរណ៍ថាអានេះបើយើងធ្វើជា master plan នេះត្រូវឧទាហរណ៍ master plan ហើយយើងមានអគារ 3 4 ណាចឹងយើងចង់ឲ្យពួកនេះរត់មកចូលក្នុង master plan របស់យើងឲ្យត្រូវចឹងឧទាហរណ៍ថាខ្ញុំយក DL មួយ DL ខ្ញុំគូប្រវាយ4ជ្រុងចឹងដូចគ្នា tab ចឹងឧទាហរណ៍នេះអគារ A របស់ខ្ញុំមួយហើយនេះអគារ C ហើយខ្ញុំបវលវា30ចុះចេះចុះឧទាហរណ៍ចេះអ្នកគ្នាហើយខ្ញុំដាក់វាចិត្តតិចប៉ុណ្នេះតោះមកអ្នកគ្នាខ្ញុំ move link របស់យើងនេះមួយមកកន្លែងនេះ MEP ហើយខ្ញុំ move link មួយទៀតមកកន្លែងនេះតោះមកខ្ញុំ rotate វាឲ្យត្រូវតាមនេះចេះចឹងឧទាហរណ៍ថាខ្ញុំមាន3 master plan របស់ខ្ញុំចេះចឹងខ្ញុំចង់ឲ្យ coordinate ហ្នឹងវាលាក់មកត្រូវចឹងហ្មងណាចឹងអ្នកនេះកន្លែងនេះខ្ញុំត្រូវការ publish select តោះមកខ្ញុំយកពាក្យថា publish ខ្ញុំ select មួយនេះពឹបតោះមកវាសួរយើង default size duplicate ឬក៏ទុកដែរខ្ញុំយកដែរទៅអូខេប៉ុណ្នេះតោះមកអ្នកនេះកន្លែងនេះខ្ញុំចូលមក manage link នេះមិនអីគេមិន MEP ចឹងខ្ញុំ select កន្លែងនេះខ្ញុំ select នេះវាសួរយើង save position ចឹងខ្ញុំ save position មួយខ្ញុំយកពាក្យថា save ចឹងវានឹង save បើសិនយើងចង់ save ហើយ save as ក៏បានដែរមិញតែខ្ញុំយកទៅពាក្យ save ទេចុះមកខ្ញុំអូខេកន្លែងនេះអ្នកគ្នាអានេះខ្ញុំធ្វើដូចមិញដែរ coordinate publish ទៅមកអូខេហើយខ្ញុំបើកកន្លែង manage link នេះ structure save position ចឹងកន្លែងនេះខ្ញុំយក save ខ្ញុំអូខេតោះមកអ្នកគ្នាអា3ហ្នឹងគឺយើងដាក់បាយ share coordinate មកគឺចូលមកទីតាំងហ្នឹងតែម្ដងវាលែងនេះហើយចឹងឧទាហរណ៍ខ្ញុំចូលទៅ manage link ចោល remove អូខេខ្ញុំចូលទៅ add វិញ add អញ្ចឹងអ្នកនេះអានេះអា backup ដែលខ្ញុំ save មិញអានេះអាចាស់បើសិនខ្ញុំ load នេះចូល by share coordinate នេះខ្ញុំអាច rename វាមួយចុះខ្ញុំដាក់ old ដើម្បីយើងកុំឲ្យច្រឡំណា MEP old ហើយខ្ញុំដាក់ structure ចឹងខ្ញុំចូលមក MEP old by share coordinate open នេះវាមកទីតាំងចាស់វិញចឹងខ្ញុំចូលមកម្ដងទៀត
MEP មានធម្មតានេះ by share coordinate អូខេចឹងនេះឃើញអ្នកនេះយើងបាន publish វាមិញណាតោះនេះគឺយើងចឹងខ្ញុំម្ដងទៀតមួយទៀតសំទោសមានតើតើហ្នឹងទៅយើងហើយ add structure អានេះថ្មីរបស់យើងចឹងខ្ញុំចូល old នេះ by share coordinate open ចឹងវាទៅបញ្ជាន់នៅនឹងដល់ពេលមួយទៀតខ្ញុំចូលទៅ manage style add structure នេះយើងបាន publish វាហើយ open ចឹងទីតាំងមកវាមិនដែរនេះយើងចឹងយើងចូលទៅបើកមើលម្ដងទៀតstructure នេះឃើញណានេះបើសិនជាយើងធ្វើការធម្មតាយើងយក project nos មក project nos ចេះទៅបើសិនជាយើងចង់មើល true nos របស់យើងនេះ world ចឹងពេលដែលយើង model យើងកុំឲ្យញញ៉ៃអ្នកនេះយើងយក project nos របស់យើងមកយើងធ្វើការធម្មតាទៅចឹងឧទាហរណ៍យើង update ចឹងឧទាហរណ៍មួយខ្ញុំ wall ចេះទៅហើយខ្ញុំ save close វាមកទៅបាច់បាក់នេះទេទៅមកកន្លែងនេះខ្ញុំ manage structure ហើយខ្ញុំ reload ដោយសារតែវាផ្ដាច់អ្នកវាដាក់ not load ខ្ញុំ reload មកដោយសារយើងបើក file មួយនៅក្នុងនេះពេលមួយគ្នាអូខេចឹងយើងឃើញនេះ update ចឹងទៅពេលដែលយើងធ្វើជា beam system អ្នកនេះចឹងឧទាហរណ៍យើងមាន master plan កូនគម្រោងមួយមកហើយយើងមាន5 gear ចឹងយើង handle ម្នាក់មួយ gear ចឹងយើងមាន file master plan មួយដែលយើង share coordinate ចូលក្នុងហ្នឹងចឹងមានម្នាក់គាត់អ្នករៀបចំសួននៅក្នុង master plan ហ្នឹងទៅហើយមាន5នាក់ទៀតគាត់ update អាគារម្នាក់មួយចឹងនៅពេលដែលពួកគាត់ធ្វើឲ្យគាត់ save ចឹងអ្នកនេះក៏ reload មកគាត់នឹងឃើញអាគារហ្នឹង update នៅលើហ្នឹងរហូតលុយនេះយើងបាទបងស្រួលការងារបងបាទពីស្រួលធ្វើការបន្តិចបាទអូបើសិនជានិយាយពីការងារធំវិញអាហ្នឹងល្អមែនតើបាទបងតែបងខ្ញុំចាប់អត់ទាន់កន្លែង publish ហ៎បងបាទខ្ញុំចាប់អត់ទាន់ឃើញបងធ្វើមួយបញ្ជាន់ផ្លាំងលើគ្នានៃ architect structure MEP តែដល់ពេលមួយទៀតបងធ្វើ MEP ផ្សេងstructure ផ្សេងបងខ្ញុំសរុបមកវិញតិចបញ្ជាន់គ្នាគឺយើងត្រូវការ acquire យើងប្រើមួយនេះបាទបងនេះនៅពេលដែលយើងបញ្ជាន់ architect structure MEP នៅលើទីតាំងតែមួយយើង share coordinate ហើយយើង acquire វាយល់ទេបាទបងកន្លែងនេះស្គាល់បងប៉ុន្តែ publish បង publish នេះគឺបើន័យថាយើងយក model របស់យើងទៅដាក់ទីតាំងណាមួយដែលយើងចង់ដាក់នៅក្នុងlocation ឧទាហរណ៍ master plan របស់យើងខ្ញុំមានគេខ្ញុំបែរតានេះចឹងទៅណាបាទបងអញ្ចឹងខ្ញុំ publish ពីអានឹងទៅខ្ញុំ powell វាឲ្យត្រូវហើយខ្ញុំ publish ហើយខ្ញុំ save វាទៅជាថ្មីមួយ publish ហ្នឹងបានន័យថាទីតាំងជាមួយនឹង building rotation ហ្នឹងគឺអ្វីដែលយើងចង់បាននៅក្នុងនេះតោះមកយើងអាហ្នឹងវា save ទៅ file ថ្មីមួយទៀតបងអាហ្នឹងបើយើងនិយាយស្រួលមានអាហ្នឹងដូចឧបមាថាយើងធ្វើ project ច្រើនវាមាន multi building ផ្សេងគ្នាអីចឹងដែរបងហ្នឹងហើយ
បាទបងចឹងតើណែបង បាទអ្នកផ្សេងទៀតអត់អីទេណាប្រូតូឡា ខ្ញុំចង់ច្រឡំឃើញបងដាក់ MEP ផ្សេង MEP structure ពេលខ្ញុំចង់ច្រឡំវិញបង នេះដោយសារតែដំបូងខ្ញុំដាក់ share បាទ តាមពិតទៅខ្ញុំត្រូវដាក់ building ABC បានត្រូវប៉ុន្តែអាហ្នឹងខ្ញុំត្រូវការធ្វើ structure architect MEP មួយទៀតដែរ បាទបងយល់ហើយបង ហ្នឹងហើយអានេះបានតែខ្ញុំធ្វើមួយឲ្យបានទាំង3បានទាំង2បញ្ជាក់ម្ដងទៀតអ្នកគ្នាបើសិនជា architect structure MEP គឺយើងត្រូវការ acquire យើង share coordinate ហើយយើង acquire ដើម្បីឲ្យវានៅទីតាំងតែមួយគ្នាយល់ទេគ្នាយើងចំណែកដែលយើងចង់ធ្វើលក្ខណៈ master plan យើងមានអាគារ multi building អញ្ចឹងទៅហើយខុសគ្នាទីតាំងខុសគ្នាទាំងអស់យើងត្រូវការ publish បាទបងតើនេះបងឡាយនឹងបង អញ្ចឹងច្បាស់ហើយអ្នកគ្នាយើងនេះ បាទគឺច្បាស់ហើយបង យើងនិយាយទៅចេះប៉ុណ្្នឹងអ្នកគ្នាបើសិនជា model detail យើងយល់អស់ទៀតយើងធ្វើការបានហើយដុល្លារ បាទបងបាទអត់អីបងយល់ ហ្នឹងហើយមានអីឆ្ងល់អាចសួរបានណាអ្នកគ្នាមិនទាន់ចប់ទេឆ្ងល់គ្នាយើង បងចង់ឲ្យបងបង្ហាញកន្លែងមិញមិនមាន file AutoCAD មួយទៅបង បាទ ខ្ញុំយកអាគារយើងទៅដាក់នៅលើហ្នឹងហ្មង ដាក់នៅហ្នឹងក៏បានដែរ publish ប៉ុន្តែ public បាទ តែបងហ្នឹងយើងមិនត្រូវមានចំណុចមួយដើម្បីដាក់ទីតាំងរបស់វាហ្នឹងត្រូវអត់បង ចំណុចហ្នឹងហើយយើងអ្នកបង្កើតអាហ្នឹងដែលខ្ញុំហៅថា project base point ហ្នឹង បាទ survey point គឺទីតាំងរួមអត់ន័យថា survey point ឧទាហរណ៍ខ្ញុំមានចេះអញ្ចឹងអ្នកគ្នាកន្លែងនេះខ្ញុំ set survey point មួយទៅ survey point ខ្ញុំ set នៅទីតាំងនេះប៉ុន្តែខ្ញុំមិនអ្នក set ទេណាអាហ្នឹងមកពីខាងក្រុម survey គាត់ទៅយក data ពីដីរបស់គេមកហើយគេដាក់នៅជ្រុងណាមួយអញ្ចឹងខ្ញុំឧទាហរណ៍ថានៅជ្រុងនេះ survey point ថានៅជ្រុងនេះចេះចុះខាងនេះជាទីតាំង survey point របស់យើងតោះមកអ្នកគ្នានេះ project base point របស់យើងគឺនៅអានេះឬក៏អានេះឬក៏អានេះ4ជ្រុងហ្នឹងមួយណាក៏បានដែរហើយអានេះក៏ជា project base point មួយដែរយល់ទេគ្នាយើង យល់ហើយបង យើងយល់ហើយណា បាទ ចឹងអ្នកគ្នាឃើញ project base point របស់យើងគឺខុសគ្នាទាំងអស់អានេះដោយសារតែវានៅលើខ្សែនេះតែមួយឃើញអ្នកគ្នាហើយឡើងចំណុច E វានេះ8181អានេះ sample 81ចំណែកនេះគឺខុសគ្នាទាំងអស់នេះយើងផ្សេងទៀតខ្ញុំបានជម្រាបជូនពីដំបូងគឺបើសិនជាយើងយកឧទាហរណ៍ដែរធ្វើប្លង់បញ្ជាន់គ្នាយើងត្រូវ acquire coordinate តែតើរបស់គេមាន coordinate ដែរបើសិនជារបស់គេមាន coordinate 0ទេយើងយក center to center ទៅហើយពីច្រើនគឺពី architect ទៅនឹងមាន coordinate ដែរបើសិនជាគេធ្វើប្លង់ត្រឹមត្រូវមែនតើតែបើសិនជាដូចនៅស្រុកយើងប្លង់ផ្ទះធម្មតាខ្ញុំមិនដែលមានដាក់ coordinate ទេអ្នកនេះហើយម្ចាស់មិនដែលរកអ្នក survey ទៅបាញ់អីផងមិនគូសធម្មតាមិនមាន coordinate អីទេតែបើសិនជាប្លង់គេបាទគាត់រកមកតែអត់រកអ្នក survey គាត់រកចិនខ្សែ ត្រូវចឹងអ្នកនេះកន្លែងនេះខ្ញុំ save